ស្រាអីដែលក្តៅជាងគេស្រាអៅអ៊ីស្រាអៅស្រាដាក់បាយទៅវត្តណៃលោកប្រមាញ់ក៏មកកាច់ខ្ញុំអាកាច់មិនបាត់ថ្ងៃរះយូរណាស់ណដឹកញុំក៏ក្រយុំឡែចូលខេធីវីផងយុគនេះហាយុគនាងជំរាបសួរនាងចាជំរាបសួរខ្ញុំឃើញភ្លាមសាឡាញ់ផ្លែតអូយស្គាល់ខ្ញុំដែរស្នេហាអន្ទះខ្ទប់មកនេះអូសាហាវយងខ្នងម្លេះព្រាមបងហេមិនសាហាវយងខ្នងទេអមរីកាចាប់ចោលបានទេទៀតអាយនេះពិតជាចោលមកទៀតមែនណាមែនចោលមកទៀតទេមកវាប្លន់ដល់បួនទឹះអាណាងើបតំទៀតលេះណាអាយអាលេះមកលោកចំពុកបើថងស្រីវានឹងកောက်ខេះខេះមកមួយមកពីរយប់វាងើបទៅតិចស្នាមឲ្យបានគ្មានហេតុផលមកយើងតាមដឹងមកចាំមកស្នាមដើម្បីហ្នឹងប្រាប់ថាមានដៃរបស់ខ្ញុំមានចំនួនប្រាក់គ្រប់ល្អណាស់ដាក់ចូលហើយដល់ខ្ញុំគាត់តែ2ក៏មិនបីអត់ណៃស្រីអត់ណៃអនាយស្រីអនសំដាប់វាំងមែនណែសំអននាងឲ្យចូលផ្ទឹមអើយបាយលៀងចានពូអស់រែកទឹករែកទឹកដាក់ពីងដាំបាយឲ្យឆ្កែដាក់បាយឲ្យឆ្កែងូតទឹកឲ្យឆ្កែយកឆ្កែទៅដេកបីឆ្កែចូលរួមហេឡូបាសេស្បាអីគេបាចង់ហុយមែនគេហើយចង់ហុយមែនអីគេស្អីម៉ែថៃហេឡូបាសេស៊ីម៉ៅវិញឆ្លងលីមិនលឺពីខ្មៅស្បាអញ្ចឹងបើថាខោដោនផុសអួតអឺអានេះនៅផ្ទះមើលគេខោដោនសុបាយណាស់តែពេលនេះគឺពេលដែលផុសទៅអ្នកផ្ទះថាអឺសៀគ្នាយើងអ្នកខោដោនក៏វាមិនល្អមុខមិនដែរវាជាប់នៅហ្នឹងបងយកសួរបងតើបងតារាជំនាញសកលនេះសាហ្នឹងមែនបងខ្ញុំគ្រប់តរបាត់ជំនាញមកឯងខ្ញុំនិយាយមែនបងស្អាតទេបងណានៅក្រៅអឺអូនខ្ញុំសូដានីតាតាហ៎បងតាអាយដលបងអាយដលចាំសើទីសើមីមួយសើវ៉ាវ៉ាវ៉ាFaire Jacques, faire Jacques, toi
chinh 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 chinh. Look at this dude. Wait till you see the phone. No, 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 no. Yeah. Haha. Say kệ. Mục đôi chỉnh chọn cho một sợi tơ phèn tô. À, mỗi đứa một đôi cút cô cho một sợi tơ mạc vẽ. Vậy sân chụp mấy tay nè. Nơi phùm nhân nâng. Ta chụp nè nè. Ta chụp bộ mạ nâng. Hãy nơi phùm nè. Nơi phùm nhân nâng dây ta đai sân. Dây liền bài. Ôi tật hời. Dây ác chọc liền bài. Ừ. Ở lục chả sân. Ở lục chả sân. มายกดับดองสับมาไงจีรนไปเลยมายกดับดองกระพือตึ๊บมายกดับดองนะបងណាគេដោះចឹងអឺជុំឆ្លើយម៉េចបងចង់និយាយថាអាកន្លែងពេលណាគេដោះចឹងវាធំជូរយល់ទេបាត់ជូរនេះមកវិញគេមានអឺចាប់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 អូយគេមកអូយអូយអេចង់និយាយរឿងមួយមែនឥឡូវប្រុសស្អាតច្រើនតែពេលទេឃើញតនុយខប់ខប់មិនបាច់លូកទេជាពិសេសមានដាំងសាច់ដុំធំធំតិចច្រឡំញ៉ែស្រីស្រីដូចយើងគេមិនមើលទេមានមនុស្សប៉ុន្មានក្នុងលោកដែលគ្មានប៉ាដូចខ្ញុំបានត្រឹមតែអង្គុយយំមើលរូបថតប៉ារាល់ថ្ងៃឃើញគេមានប៉ានៅក្បែរថ្នាក់ថ្នមថែរាល់ថ្ងៃមកជិតបញ្ចប់ម៉ាក់បញ្ចប់ទៀតអណាត់អញហ្នឹងមកស្អីមកបញ្ជាអញហ្នឹងបញ្ជាអញចុកតើណែណែប្អូនស្រីចង់បានប្តីទេអត់ចង់នៅលឿយូរដែរល្មមតារកគូរកធ្វើអីគេកាន់ដឹងណែវាច្បាស់ជាយូរយូរយូរទៅបើដូចជាបងជួមាត់ស្លាប់ហើយរាំទៅរាំទៅពុកម៉ាអីណារាំទៅរាំទៅពុកម៉ាអីគូមីងឆាយាយឆាក់មីរាំសបាយចាក់មីរាំទៅប្រកាន់កាយណាចាក់មីរាំទៅប្រកាន់កាយថាទៅជួយខ្វះខ្វាយញ៉ៃញ៉ៃដែរញ៉ៃដែរញ៉ៃដែរតាំងតាំងតាំងណាតាំងញ៉ៃទៅបាយតាំងណាបាយអ៊ីអ្នកមានគ្មានអ្វីអស់ចាស់គឺត្រង់តែខាសបោសីជាងយើងអ្នកមានគ្មានអ្វីអស់ចាស់គឺត្រង់តែខាសបោសីជាងយើងអ្នកមានខ្លះរឹកឡើងបើងសបោសីជាងយើងព្រោះតែគេមានលុយមានចុះមកក៏មិនលោកមកក្រែងឈុននេះត្រូវរំលោភខ្ញុំអីបងនេះគេឲ្យរំលោភហ្នឹងឥឡូវរំលោភមុខឲ្យរំលោភក្រោយបងអឺណែមើលហើយចុច like ផងចុចមួយទៅឲ្យឆាប់ឡើងសុំតែម្នាក់មួយទេឲ្យឆាប់ឡើងអេប្រោនយាយអីចឹងខ្ញុំឆាប់បាយចូលមកចេះមកចង់មើលងាយខ្ញុំអត់ចូលចិត្តទេកន្លែងណាងាយគេមើលហើយអូយឲ្យវាល្មមបានហើយមិនល្មមខ្ញុំថែមកគ្រប់មួយម៉ាត់មិនធ្លាក់ដល់ដីទេប្រងដល់ដីណែឯងចេះជួយមកវិញរឹងមកចេះអត់ទៅមករឹងរឹងប៉ុណ្ណឹងហើយនៅមានពេលខ្លះផ្លាតណោមណោមកមកស្រីមក
រូបខ្ញុំបាទលើគេអូនវិញវៃក្រហមមុំម៉ែបងខំអត់ខ្ញុំយកប្តីអាមិនគុំយកឆ្នាំនេះអាយុទើប18វិញបងម៉ែអើយយកប្តីតែមិនអា18ងាប់ហើយអាយ៉ាងធូងាប់ហើយអាយុ18ចាកោះទេហេចាកោះទេពេលត្រង់ហ្នឹងចាច្បាស់ឲ្យត្រូវគ្របងាប់មើល57ប្រកាច